បកប្រជាជនកម្ពុជាចាត់ទុកតំណែងតម្រង់គឺជាការងារដែលមានអត្ថន័យកំណត់ចំពោះជោគជ័យនៃការអនុវត្តកម្មវិធីនយោបាយរបស់ខ្លួនហើយបញ្ចេញអស់កម្លាំងកាយកម្លាំងចិត្តបន្តអភិវឌ្ឍមេត្តាធម៌មកកាន់តែចម្រើនคล้ายជាប្រទេសដ៏ជឿនលឿនមួយនៅក្នុងប្រព័ន្ធតាមបីការរស់នៅដល់ល្អប្រសើររបស់យើងក្នុងសង្គមប្រកបដោយអរិយធម៌និងសេចក្តីស្រឡាញ់តែគ្មានការកើតជាថ្មីនៅសង្គ្រាមអំពើប្រល័យពូជសាសន៍និងការបែកបាក់ជាតិដូចពេលមុនទៀត។